ដំណឹងពីសមរភូមិរុស្ស៊ីបង្កើតការវាយប្រហារដែលបាញ់គ្រាប់កំភ្លើងធំចូលទៅតំបន់ខឺសិននិងផ្នែកមួយនៅក្នុងសមរភូមិក្នុងខេត្តដូនញ៉ែកភៀកខាងកើតប្រទេសចំណែកឯអ៊ុយក្រែននៅវិញបាញ់គ្រាប់កំភ្លើងធំរុកកែតហ៊ីម៉ាសជំនួយរបស់សហរដ្ឋអាមេរិកចូលចំកណ្ដាលក្រុងនៃខេត្តលូកានក្នុងតំបន់ដុនបាសនេះជាការវាយប្រហារគ្នាដោយត្រង់ត្រង់បាញ់សត្វតែគ្រាប់កំភ្លើងធំប្រយុទ្ធគ្នាចូលដល់ដំណាក់កាលសង្គ្រាមតែគេថារុស្ស៊ីពិបាករុលចូលទីតាំងនៃកងទ័ពអ៊ុយក្រែនជាព្រះរាជការរបស់សាព័រមានអ៊ុយក្រែនស្កាប្រដាបានចុបផ្សាយថារុស្ស៊ីបើកការវាយប្រហារដោយវាយប្រហារភៀកកណ្ដាលនៃទីក្រុងខឺសិនភៀកខាងត្បូងប្រទេសដោយបាញ់រ៉ុកកែត MLRS និងកំភ្លើងធំចូលទៅទីក្រុងមួយនេះគឺការវាយប្រហារនេះនៅពេលយប់ការយប់ថ្ងៃទី2កក្កដានេះយូរីអ៊ីសូបូលូស្គីអភិបាលរងទី1នៃទីក្រុងខឺសិនបានបញ្ជាក់នេះលោកបានបញ្ជាក់ថារុស្ស៊ីបានបើកការវាយប្រហារយ៉ាងសន្ធឹកចូលទៅទីក្រុងខឺសិនទាំងកណ្ដាលត្រៀតនៅពេលដែលប្រជាជននៅតំបន់ខឺសិនទាំងកុមារទាំងស្ត្រីដេកលង់លក់ស្រាប់តែមានការវាយប្រហារយ៉ាងសន្ធឹកដោយគ្រាប់កំភ្លើងធំនិងរ៉ុកកែត MLRS រ៉ុកកែតនិងគ្រាប់កំភ្លើងធំដែលរុស្ស៊ីបើកការវាយប្រហារនោះបើតាមអភិបាលរងក្រុងខឺសិននេះលាក់ចំភៀកកណ្ដាលនៃទីក្រុងខឺសិនតែម្ដងជាមួយគ្នានេះកាលពីថ្ងៃទី1កក្កដាកងទ័ពរុស្ស៊ីបានទម្លាក់គ្រាប់បែកទៅលើទីក្រុងខឺសិននិងតំបន់មួយចំនួននៅតាមទន្លេឌីប្រូនៃតំបន់ខឺសិនភៀកខាងត្បូងប្រទេសនេះជាមួយគ្នានេះបើយោងតាមសេចក្តីរាយការណ៍មួយទៀតពីសាព័ន្ធមានមីលីណូនៃក្រសួងការពារជាតិអ៊ុយក្រែនបានដឹងថាកងទ័ពអ៊ុយក្រែននៅវិញបានបើកការវាយប្រហារចូលទៅកណ្ដាលទីក្រុងលូកានក្នុងតំបន់ដុនបាសភាគខាងកើតប្រទេសដោយបាញ់កំភ្លើងធំរ៉ុកកែតហេម៉ាសជំនួយរដ្ឋសាររដ្ឋអាមេរិកចូលទៅទីក្រុងនេះកងទ័ពអ៊ុយក្រែនអាងថាជាលើកដំបូងហើយដែលអ៊ុយក្រែនសម្រេចបើកការវាយប្រហារដោយប្រើប្រាស់អាវុធប្រភេទនេះចូលទៅកណ្ដាលទីក្រុងខឺសិនហើយវាជាការចាប់ផ្ដើមដែលអ៊ុយក្រែនបង្ហាញថាអាវុធរបស់អ៊ុយក្រែនដែលមាននៅក្នុងដៃគឺមានលទ្ធភាពក្នុងការបាញ់ចូលខាងក្នុងនៃទីតាំងរបស់កងទ័ពរុស្ស៊ីគ្រាប់រ៉ុកកែតហ៊ីម៉ាសជំនួយរបស់សហរដ្ឋអាមេរិកនេះវាអាចបាញ់បានដល់ទៅ80គីឡូម៉ែត្រសេចក្តីរាយការណ៍របស់សារព័ត៌មានមីលីណូបានដឹងថាការវាយប្រហារដោយបាញ់រ៉ុកកែតហ៊ីម៉ាសជំនួយរបស់សហរដ្ឋអាមេរិកទៅឲ្យអ៊ុយក្រែននេះគឺធ្លាក់ចំកណ្ដាលទីក្រុងនៃខេត្តលូកានតែម្ដងប៉ុន្តែមិនប្រកាសថាបណ្ដាឲ្យស្លាប់មនុស្សប្រមាណអ្នកនោះទេប៉ុន្តែអ៊ុយក្រែនអាងថាការវាយប្រហារនេះគឺសំដៅទៅលើទីតាំងរបស់កងទ័ពរុស្ស៊ីជាមួយគ្នានេះទៀតមីលីណូបានដឹងថាកងទ័ពអ៊ុយក្រែនបានវាយប្រហារដោយបាញ់ទៅលើប្រព័ន្ធកំភ្លើងធំរបស់រុស្ស៊ីនៅក្នុងខេត្តដូញ៉ែកផងដែរតែការវាយប្រហារនេះអ៊ុយក្រែនអាងថាគឺវាយប្រហារដោយដ្រូនយោធារបស់អ៊ុយក្រែនមកពីវរសេនាតូចលេខ109កងទ័ពអ៊ុយក្រែនបានបំផ្លាញកំភ្លើងធំស្វ័យប្រវត្តិ Master S ដោយដ្រូនរបស់អ៊ុយក្រែនកងទ័ពអ៊ុយក្រែននៅក្នុងខេត្តដូញ៉ែកភៀកខាងកើតប្រទេសបានបញ្ចេញវីដេអូបង្ហាញពីរូបភាពដែលដ្រូនរបស់អ៊ុយក្រែនបើកការវាយប្រហារទៅលើប្រព័ន្ធកំភ្លើងធំមួយគ្រឿងរបស់រុស្ស៊ីដែលនៅក្នុងខេត្តដូញ៉ែកនេះហើយវាយប្រហារដោយឆេះកំភ្លើងធំរបស់រុស្ស៊ីទៀតផងក្រសួងការពារជាតិអ៊ុយក្រែនបានបញ្ជាក់ថាវាជាការវាយប្រហារចំគោលដៅយ៉ាងលឿនបំផុតដែលបណ្ដាលឲ្យកំភ្លើងធំរបស់រុស្ស៊ីត្រូវកំទេចនៅពេលដែលវាបើកការវាយប្រហារមកលើទីតាំងរបស់កងទ័ពអ៊ុយក្រែនផងដែរនេះកាលពីក្នុងខែឧសភាកងទ័ពរុស្ស៊ីបានបាត់បង់ប្រព័ន្ធកំភ្លើងធំ Master S 152 mm រួចទៅហើយដោយសារតែការវាយប្រហារដោយដ្រូនរបស់អ៊ុយក្រែននៅពេលជាមួយគ្នានេះកងទ័ពអ៊ុយក្រែនបានបញ្ចេញវីដេអូឃ្លីបដោយបង្ហាញរូបភាពប្រព័ន្ធកំភ្លើងធំរបស់រុស្ស៊ីយ៉ាងតិច9គ្រឿងត្រូវបានបំផ្លាញប៉ុន្តែជាមួយគ្នានេះសារព័ត៌មាននៃប្រទេសអ៊ីរ៉ង់បានចុះផ្សាយថាកងកម្លាំងនៃកងទ័ពរុស្ស៊ីបានធ្វើការបំផ្លាញរុករកសហរដ្ឋអាមេរិកមួយគ្រឿងគឺអាប្រាំដែលជំនួយទៅឲ្យអ៊ុយក្រែនក្នុងប្រតិបត្តិការសឹកពិសេសរបស់រុស្ស៊ីនៅក្នុងទឹកដីអ៊ុយក្រែននេះដែលសារព័ត៌មាននេះអាងថាស្រង់ចេញពីក្រសួងការពារជាតិរុស្ស៊ីដែលផ្សព្វផ្សាយនៅថ្ងៃពុធទី3កក្កដានេះយោងតាមក្រសួងការពារជាតិរុស្ស៊ីនឹងការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីតាក់ចុះផ្សាយថារុករកនេះវាស្ថិតនៅផ្នែកមួយនៅក្នុងសមរភូមិហើយក៏ត្រូវបានបាញ់ប្រហារដោយដ្រូនរបស់រុស្ស៊ីនឹងការវាយប្រហារដោយកំភ្លើងធំរបស់រុស្ស៊ី Master S ទៀតផងអ្នកប្រយុទ្ធរបស់រុស្ស៊ីប្រើប្រាស់កំភ្លើងធំនេះគឺបាញ់ចេញពីសមរភូមិមួយហើយក៏បាញ់ចំគោលដៅរបស់វាចំរុករកអាប្រាំ M1 របស់សហរដ្ឋអាមេរិកចំនួនទៅឲ្យអ៊ុយក្រែននេះ
កំភ្លើងធំ Master Air របស់រុស្ស៊ីនេះមានមុខកាត់កណ្ដុងរបស់វា152មីលីម៉ែត្រវាបានបាញ់កំទេចទីតាំងរបស់កងទ័ពអ៊ុយក្រែនច្រើនណាស់ទៅហើយរហូតដល់វាបាញ់ចំរក្រោះរបស់អ៊ុយក្រែនក៏ច្រើនណាស់ទៅហើយនៅអាវុធរបស់រុស្ស៊ីប្រភេទនេះកំភ្លើងធំ Master Air នេះវារត់បានចម្ងាយដី20គីឡូម៉ែត្រទៅ29គីឡូម៉ែត្រតាមក្រសួងការពារជាតិរុស្ស៊ីរុក្រោះអាប់រ៉ាំអឹម1របស់សហរដ្ឋអាមេរិកដែលរងការបំផ្លាញដោយកំភ្លើងធំរបស់រុស្ស៊ីនេះវាស្ថិតនៅក្នុងតំបន់អាឌីនយ៉ាកាក្នុងសមរភូមិក្នុងខេត្តដូញេកភាគខាងកើតប្រទេសតាមសេចក្តីរាយការណ៍របស់ប្រពន្ធប្រដាយនេះបានថាកងទ័ពរុស្ស៊ីកំពុងតែពុះពារយ៉ាងខ្លាំងដើម្បីវាយយកទីក្រុងឆាទស៊ីយ៉ានៅក្បែរតំបន់អាឌីយ៉ាកាពីកងទ័ពអ៊ុយក្រែននៅក្នុងដែរទីក្រុងមួយនេះវាខ្លាយទៅជាផេះទៅហើយក្នុងការប្រយុទ្ធគ្នារវាងកងទ័ពនៃប្រទេសទាំងពីរជិតខាងគ្នានេះទីក្រុងឆាស៊ីយ៉ានេះវានៅក្នុងខេត្តដូញេកផុកដែរអ៊ុយក្រែនអាងថាវរសេនាតូចរបស់កងទ័ពរុស្ស៊ីយ៉ាងតិច1000នាក់ដែលឈរជើងនៅទីក្រុងនេះត្រូវបានសម្លាប់ដោយការវាយប្រយុទ្ធគ្នាជាមួយនឹងកងទ័ពអ៊ុយក្រែនដែលនៅពេលនេះអ៊ុយក្រែនអាងថាទាំងសមរភូមិនៃទីក្រុងឆាស៊ីយ៉ានិងទីក្រុងអាឌីយ៉ាកាកំពុងធ្លាក់នៅក្នុងការប្រយុទ្ធគ្នាយ៉ាងសាហាវបំផុតដែលកងទ័ពអ៊ុយក្រែនកំពុងតែរុលចូលទៅទីក្រុងទាំងពីរនេះប៉ុន្តែទីក្រុងឆាស៊ីយ៉ាអ៊ុយក្រែនអាងថានៅតែធ្លាក់នៅក្នុងដៃកងទ័ពអ៊ុយក្រែនយ៉ាងរឹងមាំនៅឡើយនោះទីអ្នកសង្កេតការណ៍និងអ្នកវិភាគមើលឃើញថាសមរភូមិដែលរុស្ស៊ីតាំងចិត្តថាយកឲ្យបានពីដៃរបស់កងទ័ពអ៊ុយក្រែននៅក្នុងខែកក្កដានេះគឺសមរភូមិក្នុងខេត្តដូនេស្កនៅក្នុងតំបន់ដុនបាសភាគខាងកើតប្រទេសនេះលោកពូទីនដាក់បញ្ជាទៅកាន់មេតរបស់លោកឲ្យយកឲ្យបានខេត្តនេះពីដៃអ៊ុយក្រែននៅក្នុងខែកក្កដាបើពុនមូទីគឺលោកពូទីនអាចនឹងដាក់វិន័យទៅលើមេតបដែលឈរជឿនៅក្នុងខេត្តដូនេស្កផងដែរនេះទាំងខេត្តដូនេស្កនិងខេត្តលូហ្គានស្ថិតស្ថិតនៅក្នុងតំបន់ដុនបាសភាគខាងកើតប្រទេសសមរភូមិភាគខាងកើតប្រទេសនេះវាធ្លាក់ក្នុងសង្គ្រាមនៃការប្រយុទ្ធគ្នាបារបទៅតាំងពីឆ្នាំ2014មកនោះវាផ្ទុះឡើងដំបូងដោយសារតែរុស្ស៊ីបង្កើតកម្លាំងឧទាមដើម្បីវាយយកតំបន់ដុនបាសពីរដ្ឋាភិបាលទីក្រុងគីវប៉ុន្តែរហូតដល់ផ្ទុះសង្គ្រាមធំនៅថ្ងៃទី24កុម្ភៈឆ្នាំ2022ដែលធ្វើឲ្យតំបន់ដុនបាសក្លាយទៅជាសង្គ្រាមពេញទំហឹងមកដល់ពេលនេះតំបន់នេះមានផ្ទៃដីជាង 53,000 គីឡូម៉ែត្រការ៉ារុស្ស៊ីអាងថាខ្លួនគេបានវាយកាន់កាប់បានពីក្នុងដៃរបស់អ៊ុយក្រែនប្រមាណជាង 65% ហើយប៉ុន្តែអ្នកជំនាញនិងអ្នកវិភាគមើលឃើញថាខេត្តដូនេស្កមួយដែលលោកពូទីនដាក់បတ်បញ្ជាទៅឲ្យកងទ័ពរបស់ខ្លួនវាយយកឲ្យបានពីដៃរបស់កងទ័ពអ៊ុយក្រែននៅក្នុងខែកក្កដានេះទំនងមិន